Trongផ្ដាច់ជក់បារីស្រួលទេឲ្យតែអនុវត្តឲ្យបាន5ចំណុចនេះអ្នកដែលគាត់ជក់បារីយូរឆ្នាំក៏ដោយគាត់នឹងផ្ដាច់បាន 100% បាទសួស្តីអ្នកទាំងអស់គ្នាការជក់បារីគឺមានបញ្ហាច្រើនមែនទែនសម្រាប់សុខភាពណាហើយបញ្ហាដែលសំខាន់ជាងគេហ្នឹងគឺការដាច់សរសៃឈាមខួរក្បាលឬក៏ស្ទះសរសៃឈាមខួរក្បាលណាខ្ញុំមាន5វិធីបើសិនបើគាត់អាចអនុវត្តបានអញ្ចឹងគាត់អាចនឹងផ្ដាច់បារីបានវិធីទី1អ្នកដែលគាត់ជក់បារីហ្នឹងណាគាត់ត្រូវសម្រេចចិត្តឲ្យមែនទែនថាគាត់ចង់ផ្ដាច់ឬក៏មិនចង់ផ្ដាច់អញ្ចឹងសម្រេចចិត្តឲ្យច្បាស់ដាក់ថ្ងៃដាក់ម៉ោងឲ្យត្រឹមត្រូវថាថ្ងៃណាដែលគាត់ចង់ផ្ដាច់បារីវិធីទី2អ្នកដែលគាត់ចង់ផ្ដាច់បារីហ្នឹងណាគាត់ត្រូវតែនៅឲ្យឆ្ងាយពីអ្នកដែលជក់បារីវិធីទី3អ្នកដែលគាត់ចង់ផ្ដាច់បារីហ្នឹងណាគាត់ត្រូវតែរំលឹកខ្លួនឯងថាបារីគឺអត់ល្អសម្រាប់សុខភាពទេវាអាចឲ្យមានបញ្ហាច្រើនមែនទែនបញ្ហាសួតបញ្ហាសរសៃឈាមបេះដូងបញ្ហាទៅលើការដាច់សរសៃឈាមខួរក្បាលឬក៏ស្ទះសរសៃឈាមខួរក្បាលជាដើមអញ្ចឹងបើសិនបើគាត់ផ្ដាច់បារីបញ្ហាទាំងអស់ខាងលើមិនមានបញ្ហាសម្រាប់គាត់ទៀតទេថ្ងៃក្រោយវិធីទី4យើងមានវិធីសាស្ត្រក្នុងការឲ្យគាត់ផ្ដាច់បារីយកហ្មងដំបូងយើងឲ្យគាត់កាត់បន្ថយចំនួននៃការជក់បារីរបស់គាត់ក្នុងមួយថ្ងៃអញ្ចឹងឧទាហរណ៍ថ្ងៃហ្នឹងឯងគាត់ជក់តែងតែជក់20ដើមក្នុងមួយប្រអប់ណាអញ្ចឹងថ្ងៃដែលគាត់សម្រេចចិត្តថាឈប់ជក់បារីហ្នឹងឲ្យគាត់ជក់តែ10ដើមបានហើយយើងកាត់បន្ថយ10ដើមបន្ទាប់មករៀងរាល់2ទៅ3ថ្ងៃម្ដងយើងត្រូវឲ្យគាត់កាត់បន្ថយ2ឬក៏3ដើមអញ្ចឹងទៅអញ្ចឹងដំបូង20ឆ្នាំដល់10 3ថ្ងៃក្រោយនៅសល់តាម7ឬក៏នៅសល់6 3ថ្ងៃក្រោយទៀតកាត់បន្ថយរហូតដល់អស់ណាយើងអត់អាចឲ្យគាត់ឈប់ភ្លាមបានទេព្រោះអាហ្នឹងគាត់ជក់យូរហើយអញ្ចឹងបើចង់ឲ្យគាត់ឈប់ភ្លាមត្រូវតែកាត់បន្ថយត្រូវការពេលវេលាណាឲ្យឈប់ភ្លាមគឺទៅអត់រួចទេអ្នកដែលគាត់ជក់បារីហ្នឹងអំឡុងពេលដែលយើងកាត់បន្ថយការជក់បារីរបស់គាត់អញ្ចឹងឲ្យគាត់ហាត់ប្រាណឬក៏គាត់ដើរទៅពីកកស៊ូជាដើមណាចំណុចទី5ចុងក្រោយគឺគ្រួសារឬក៏មិត្តភ័ក្តិគឺសំខាន់មែនទែនគាត់ចង់ឈប់ជក់បារីត្រូវតែ support គាត់គាំទ្រគាត់ហើយតាមមើលគាត់ផងណាត្រូវតែលើកទឹកចិត្តគាត់គាំទ្រទៅលើការសម្រេចចិត្តរបស់គាត់ឲ្យមែនទែនណាអញ្ចឹងសង្ឃឹមថាអ្នកជក់បារីគាត់អាចកាត់បន្ថយបានច្រើនឬក៏ផ្ដាច់យកហ្មងណា